ខ្លាំងជុំវិញនឹងនាងដេតម៉ាលីណាជាចំកូនតាមរយអែងនិងឆ្លៀតកតញ្ញូទិញឡានទុកជាកដោដល់អ្នកមានគុណផងនោះមេម៉ាយចៃរៀងនាងដេតម៉ាលីណាដែលត្រូវបានគេដឹងថាបានទិញឡានស្រីទំនើបមួយគ្រឿងបើតាមប្រភពដែលអ្នកម្ដាយកូនបីរូបនេះបានបង្ហោះនៅលើករណីភេកផ្លូវការរបស់នាងដែលទទួលបាននឹងការចាប់រំជាខ្លាំង ជាមួយគ្នានេះដែរបតាមប្រភពនៃការបង្ហោះនៃការទិញរថយន្តមួយនេះដែលជាកដោដល់អាម៉ាក់ប៉ានៅកូនកោរបស់នាងហើយអ្វីដែរពិសេសសម្រាប់ងាយស្រួលការធ្វើដំណើរកំសាន្តជូនកូនដើរលេងនិងអាចគេងបានយ៉ាងស្រួលគ្រូជាបានដឹងអំពីសមាជិកគ្រួសារបានយ៉ាងច្រើនអ្នកផងដែរយ៉ាងណាមិញបតាមប្រភពមួយរថយន្តខ្នាតធំមួយនេះជារថយន្តម៉ាក ហ៊ីយ៉ាន់ដៃដែលគេប៉ាន់ប្រមាណតម្លៃជាង60,000$ដុល្លារសហរដ្ឋអាមេរិកដែលធ្វើឲ្យមហាជនមានការកោតសរសើរយ៉ាងខ្លាំងនៅក្នុងនាមជាអាណាព្យាបាលរូបស៊ីគ្រប់គ្រងគ្រួសារហើយរូបរាងប្រឹងប្រែងទិញកដោជូនដល់អ្នកមានគុណថែមទៀតផងបើចឹងមហាជនច្រើនពិតជាសរសើរជាមួយនឹងកម្លាំងញើសឈាមរបស់ នៅនាងដេតម៉ាលីណាដែលលោកអ្នកបានស្គាល់ដែលជាអតីតភរិយារបស់លោកឌួងឆៃហើយស្រីឡានីគឺតម្លៃជាង60,000$ឯណោះបាទនេះគឺជាកដោសម្រាប់អ្នកមានគុណដែលបានចិញ្ចឹមបីបាច់បើទោះបីជាមិនទទួលបានឡានល្អតែឡានីពិតជាមានសេចក្តីសុខនិងជាកម្លាំងញើសឈាមរបស់អ្នកនាងខ្លាំងមែនទែនដែលបានទិញ ជូនទៅដល់អ្នកមានគុណរបស់ខ្លួនឯងផងដែរនិងចិញ្ចឹមបីបាច់ថែរក្សាកូនទាំងបីផងដែរទាក់ទងជាមួយនឹងព័ត៌មានតារាសូមធ្វើការបញ្ចុះផងដែរ